បាទពិធីបង្វិលពុពិលចឹងពាក្យថាពុពិលនេះគឺអាចคล้ายពីពាក្យពុពីតែប៉ុណ្ណាបាទពីសម័យដើមថាបង្វិលពុពីដល់កូនប្រុសកូនស្រីកូនរសាសម្ភីក្នុងសម្ដីទីផលទី1ឈ្មោះខន្តីគ្រប់ការអ្វីកូនត្រូវអត់ធន់ឲ្យពោទី2សោរិចាព្យាយាមអត់អចេះគិតគុណពាក្យវិញជួបចត់ទុកស្រាលធ្ងន់គុណនឹងហើយកូនរសាភាពស្ងប់ស្ងាត់ប្រគុណចេះអត់ធន់ក៏នៅស្ងប់ស្ងៀមអត់មានទៀកទៀមនឹងការវិបត្តិគ្រឿងទៅធំរលាយចាត់រលត់វិញបាត់គ្មានសល់ឡើយទេណាកូនណានឹងពេលថាពុពិលហ្នឹងបាទឲ្យកូនបង្វិលដល់កូនប្រុសកូនស្រីទាំងពីរសម្ដេចសម្ភារហើយកូនបានគ្នាជាភរិយាស្វាមីហើយចាប់ពីពេលនេះវេលានេះទៅនឹងคล้ายជាស្វាមីបាទคล้ายទៅជាភរិយាបាទហើយកូនប្រុសនិងកូនស្រីកូនត្រូវបាទចេះយោគយល់គ្នាថែរក្សាគ្នាចេះស្រឡាញ់គ្នាហើយកូនទាំងពីរហ្នឹងមានធម៌5យ៉ាងស្ដាប់ធម៌យើងសិនបាទកូនប្រុសណាធម៌5យ៉ាងកូនស្រី5យ៉ាងតែប៉ុណ្ណាបាទទី1សង្កហៈខាងប្តីសង្គ្រោះស្ត្រីជាភរិយារួមរស់ផុតទុក្ខកូនជួបជុំគ្នាកូនបានសុខជាលោកអវសានសមាននាយៈកូនកំពុងពាក្យប្រពោះសម្ដីពីរោះស្មោះចិត្តបានស្រឡាញ់ភរិយាហើយរាប់អានយកខាងសន្តានស្មើគ្នាណាកូនណាទី2អនុមាននាយៈបាទមិនប្រមាថមើលងាយតែឌីរជាវាយដល់ភរិយាដឹងសុខដឹងទុក្ខជឿឆ្អាលគ្នាកុំចាប់ភរិយាយើងជាទាស័យណាកូនណាទី3អនតេកចៈយាយៈមិនបត់ចិត្តភរិយាស្មោះត្រង់នឹងគ្នាប្រពន្ធប្តីគ្មានដើមគ្មានចំថែមទី3មិនលួចមានស្រីខុសមេត្រាប៉ុណ្ណាហើយទី4អិសរយៈវោសៈគេលៈប្រពន្ធដាច់មុខប្រពន្ធដាក់ទុកអស់ប្រផងគាត់គង់រសាឲ្យหมดមកភារកិច្ចចម្បងជាមេផ្ទះហើយទី5អលង្ការានុប្រទាននេនៈពុទ្ធធំនឹងព្រះចិត្តសំណោះអាណិតដល់គ្រួសារសម្លៀកបំពាក់អលង្ការសំតាមប្រាថ្នាដោយបំណងនៃធម៌កូនណា5យ៉ាងហ្នឹងណាថាសង្កហៈធម៌សង្គ្រោះភរិយាហើយភរិយា5យ៉ាងដែរនៅប៉ុណ្ណាបាទសង្កហៈភរិយាហ្នឹងសង្គ្រោះស្វាមីចាស់ទៅទានស្រីមិនងាយខុសសំណាបយកដីស្រីយកប្រុសប្តីធំថ្កើងយកព្រោះភាសាស្រីនៅប៉ុណ្ណាភាសាកូនណាទី1សុខសង្ឃវិហតកម្មន្តាវិចាផ្អែមព្រោះកម្ពូលតកោះដាក់ស្វាមីរកញាតខាងប្រុសសាច់ខាងប្តីដូចញាតខាងស្រីលេងប្រមាណទី2សុខសង្ឃវិហតបរិឋានាគោរពស្រឡាញ់ប្តីកម្ពូលជេរស្ដីជូរសាមានប្រមាថមើលងាយដូចដេកឆាននាំឲ្យរំខានដល់ការងារខាងយើងណាកូនសង្ឃៈខាងភរិយាហ្នឹងហើយទី3អនតិចចារណីគោរពស្រឡាញ់ប្តីលំបាកក្រក្រៃប្រោពុពេតស៊ូអំណត់ទាំងអស់គ្នាកុំឲ្យនឹកនេះបែកចិត្តមានថ្មីទី3ពាក្យខាគេហៅតែអនិច្សាសព្យកិច្ចចេសុវៃឆ្លាតមិនលំលក់មិនខ្ជិលប្រមោះផ្អែកលើប្តីមិនបង្ខំខុសឈ្មោះអប្រិយអត់អោនស្វាមីនឹងប្តីទុកដល់ប៉ុណ្ណាហើយទី5គ្រប់គ្រងចេះទុកដាក់កែវកងមានប្រាក់ត្រាប់គ្រប់មុខប្តីរកមកបានរក្សាទុកឲ្យបានគង់វង្សណាកូនស្រីណាប៉ុណ្ណាសាធុទឹក5យ៉ាងសង្គ្រោះគ្នាណាកូនប្រុសសាធុ